ជំរាបសួរបងប្អូនថ្ងៃនេះមកឆាតងល្ពៅជាមួយប្រេងខ្យងខ្ញុំស្រុះតងល្ពៅឲ្យឆ្អិនបន្តិចសិនបន្ទាប់មកខ្ញុំលីងខ្ទឹមបន្ទាប់មកដាក់ប្រេងខ្យងឆាចូលគ្នាដាក់រ៉ូឌីប៊ីចេងម្រេចស្ករសកូរច្បល់ចូលគ្នាឲ្យសព្វហើយខ្ញុំដាក់តងល្ពៅចូលឆាឲ្យសព្វគ្រឿងនឹងហើយរួចរាល់អរគុណបងប្អូនឆ្អិនហើយ